ស្វាគមន៍នឹងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទ Vichearin Cambodia ទាំងអស់គ្នាជាទីមេត្រីបាទនៅពេលដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាហើយបងប្អូនក៏លេចឃើញមានប្រលិតមានឈូកមានជាហូរហែក្នុងបឹងមួយបងប្អូនគេហៅបឹងតាផូបងប្អូនអាងតាផូបាទអាងតាផូដែលស្ថិតនៅក្នុងឃុំតាផូស្រុកស្វាយជែកខេត្តបន្ទាយមានជ័យបាទហើយទីតាំងនៅឆ្ងាយពីផ្លូវជាតិខ្លាំងមែនទេបងប្អូនចឹងខ្ញុំទៅមានការអញ្ចឹងខ្ញុំផ្តិតយកទស្សនវិជ្ជានៅតំបន់នេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយនឹងមានភ្នំមួយបងប្អូនភ្នំនឹងថាភ្នំអីខ្ញុំអត់ស្គាល់ច្បាស់ទេបងប្អូនទីតាំងនេះសាក់ខ្ញុំទៅថ្មីបាទអញ្ចឹងអត់បានសួរណាទេគឺខ្ញុំទៅមានតែគ្នាប្រហែលអ្នកអញ្ចឹងអត់ដឹងថាឈ្មោះភ្នំអីផងតែអាងគេហៅអាងតាផូបាទអាងតាផូដែលស្ថិតនៅក្នុងបាទឃុំតាផូស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យខ្ញុំនឹងថតអំពីទស្សនវិជ្ជានៅជួរអាងនេះជុំវិញអាងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាក៏ដូចជាភ្នំបាទខ្ញុំកំពុងតែជាត្រង់ទៅនោះហើយអាងនេះប្រហែលជាកន្លែងបាទដែលសម័យសង្គ្រាមឬសម័យពលពតអីលើក៏មិនដឹងដែរបងប្អូនចឹងបងប្អូនដែលដឹងអំពីប្រវត្តិនៅអាងនេះបាទអាចជួលខមមិនខាងក្រោមវីដេអូនេះផងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាបាទនៅជុំវិញអាងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ